ជាប់ជីវិតបាទនេះគឺអ្នកដែលជក់ណាអ្នកដែលញៀនបាទអ្នកញៀននៅខ្លះហ្នឹងលឺតាស្រាហ្នឹងបានទេញយដៃញយជើងអីហ្នឹងញយទឹកត្រូលលោកសុភ័ណ្ឌរូបពីរតាមគ្នារូបមួយជីកទៅសាលាជីកទៅសាលាអន់សឹមអន់សឹមអន់សឹមទៅសាលាជីកប្រហែលជាកន្លះម៉ោងមកដល់សាលាក៏ប៉ុន្តែគាត់ណាពួកម៉ាក់ថាឲ្យទៅផឹក បាទរូបនឹងបើសិនអ្នកដែលអត់ធ្លាប់ផឹកមើលអត់យល់ហើយបើអ្នកធ្លាប់ផឹកក្រខើញរូបនឹងសើចហ្មងតែរៀនជីកធម្មតាដល់ពេលទៅផឹកវិញហៀទឹកមាត់ជីកហៀទឹកមាត់ចាបន្តចូលរឿងមកយើងបាទបន្តចូលរឿងយើងនេះករណីស្ដៀងគ្នានឹងដែរគឺយុវជនញៀនម្នាក់ញៀននឹងគ្រឿងស្រវឹងបាទប៉ុន្តែគាត់សុំលុយឪពុកគាត់ទិញថ្នោតជូរបន្ថែមតិចទៀតដើម្បីបក្រុប បាទហើយក៏ពុកម្អឲ្យហ្នឹងក៏ចងកសម្រាប់ខ្លួននឹងកម្មាក្រោមផ្ទះគណៈដែលខឹងសុំលុយឪពុកយកទៅទិញទឹកថ្នោតជូរផឹកបន្តមិនបានហេតុការណ៍នេះកើតឡើងនៅកណ្ដាលអាទ្រាត្រជប់ថ្ងៃទី16ខែមិនិលឆ្នាំ2015ស្ថិតនៅភូមិក្រោតកើតបាទឃុំស្រែថ្មីស្រុកលាភីខេត្តកំពង់ឆ្នាំង លោកនាយព័ន្ធនគរបាលរដ្ឋបាលស្រែថ្មីបាននិយាយដឹងថាយុវជនធ្វើអត្តឃាតដោយចងករូបនេះមានឈ្មោះថាសាយសង្ហាបាទឈ្មោះសង្ហានេះណាអាយុ21ឆ្នាំរស់នៅភូមិត្រោតកើតឃុំស្រែថ្មីស្រុកលាភីខេត្តកំពង់ឆ្នាំងមុខរបរមិនពិតប្រាកដរូបគេគឺជាកូនពៅក្នុងចំណោមបងប្អូនបង្កើតនិងបួននាក់ដែលមានឪពុកជាជាងដំដែកធ្វើកំបិតពូថៅនិងមានម្ដាយជាកសិករ បាទសមាជិកបានប្រើដឹងថានៅព្រឹកថ្ងៃទី16ខែមីនាឆ្នាំ2015រូបគេបានសុំលុយឪពុកប្រហែលជា5000រៀលដើម្បីទៅទិញទឹកណោតជូរផឹកជាមួយនឹងមិត្តភក្តិពីព្រឹករហូតដល់ល្ងាចរហូតដល់ម៉ោង10យប់គេក៏បានសុំលុយឪពុកចំនួន5000រៀលថែមទៀតដើម្បីទិញទឹកណោតជូរផឹកបន្ថែមទៀតតែឪពុកមិនឲ្យទេហើយឲ្យទៅដេកព្រោះថាស្រវឹងជោគជាំទៅហើយពេលលឺបានលឺសងស្រីដែលនៅផ្ទះក្បែរនោះ បានយាយប្រាប់ថាកុំឲ្យស្រែកលោឡាយកហើយបើស្រវឹងទៅដេកទៅបាទក៏ស្រែកលោឡាសុំលុយឪពុកនោះពេលនេះយុវជននឹងចិត្តខ្លាំងក៏ដើរទៅរកបាយហូបនឹងរួចហើយក៏បានឡើងទៅដេកលឿនរឹងក្រោមផ្ទះលុះដល់វេលាម៉ោង5ទៀតភ្លឺឪពុកបានលឺសំឡេងឆ្កែព្រុសខ្លាំងពេកក៏ចុះមកខាងក្រោមក៏ស្រាប់តែឃើញកូននឹងបានចងកសលាប់បាត់ទៅហើយបាទពុកឃើញភាពតក់ស្លុតពេកបាទនេះយុវជនទាំងឡាយគុំ